بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. បងប្អូនទាំងអស់ជាទីរាប់អានថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតគឺមេរៀនការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងដូចដែលយើងបានដឹងទាំងអស់គ្នាហើយថាគោលជំនឿរបស់យើងទាំងអស់គឺមាន6អញ្ចឹងឥឡូវនេះយើងនៅកំពុងតែនៅស្ថិតនៅក្នុងគោលជំនឿទី1គឺអ៊ីម៉ានជាមួយនឹងអល់ឡោះSubhanahu wa ta'ala ដែលជាម្ចាស់នៃយើងទាំងអស់គ្នាហើយតើតើក្នុងការមានជំនឿជាមួយនឹងអល់ឡោះជាម្ចាស់គឺតើតើក្នុងការមានជំនឿជាមួយនឹងរូបូបិយះរបស់អល់ឡោះជាម្ចាស់ដែលយើងជឿថាអល់ឡោះជាម្ចាស់ជាម្ចាស់របស់យើងជាអ្នកបង្កើតយើងជាអ្នកប្រទានរីស្គីជាអ្នកទ្រទ្រង់អ្វីៗទាំងអស់ហើយនឹងជាអ្នកគ្រប់គ្រងជាអ្នកចាត់ចែងនិងរៀបចំរាល់អ្វីៗទាំងអស់មិនមានអ្វីមួយដែលអាចកើតមានឡើងលើកលែងតែស្ថិតក្រោមការអនុញ្ញាតរបស់អល់ឡោះ Subhanahu wa ta'ala តោះមកទៀតយើងមានអ៊ីម៉ានជាមួយនឹងអ៊ូលូហ៊ីយ៉ារបស់អល់ឡោះ Subhanahu wa ta'ala ដែលអ៊ីម៉ានមួយនេះបានន័យថាបន្ទាប់ពីយើងជឿថាអល់ឡោះជាម្ចាស់គឺជាអ្នកបង្កើតយើងជាម្ចាស់របស់យើងតាមមូលពុតហើយគឺយើងត្រូវយើងត្រូវថ្វាយខ្លួនរបស់យើងទៅចំពោះទ្រង់តាមរយៈការធ្វើអ៊ីបាដាតគោរពសក្ការៈទៅចំពោះទ្រង់ដូចដែលយើងបានរៀបរាប់ហោហែមកដូចដែលយើងបានដឹងជាមួយគ្នាទីថ្ងៃនេះយើងនឹងបន្តចំណុចទី3មួយទៀតគឺអ៊ីម៉ានជាមួយនឹងព្រះនាមរបស់អល់ឡោះជាម្ចាស់នឹងលក្ខណៈសម្បត្តិរបស់ទ្រង់ដែលយើងហៅថាអលអ៊ីម៉ានូប៊ីអស្មាអ៊ីឡាហ៊ីវ៉ាស៊ីហ្វាទីហ៊ីឬក៏តូហ៊ីឌុលអស្មាអ៊ីវ៉ាស៊ីហ្វាតអញ្ចឹងនៅត្រង់ចំណុចនេះគឺយើងនឹងសិក្សាអំពីនិយមន័យអំពីផ្ោះតាងបន្ទាប់មកយើងនឹងលើកយកឧទាហរណ៍មួយចំនួនដោយយកមកបញ្ជាក់អំពីឈ្មោះរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡានិងលក្ខណៈសម្បត្តិរបស់ទ្រង់ណ៎ជាសេចក្តីផ្ដើមមុននឹងយើងចូលដល់មេរៀនរបស់យើងគឺយើងនឹងរៀបរាប់ជាលក្ខណៈត្រុសត្រួសតេតោនឹងជំនឿជាមួយនឹងអស្មានិងស៊ីហ្វាតរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឈ្មោះនៅក្នុងភាសាអារ៉ាប់ហៅថាអ៊ីសឹមឬក៏ពហុវចនៈរបស់វាយើងហៅថាអស្មាលក្ខណៈសម្បត្តិនៅក្នុងភាសាអារ៉ាប់យើងហៅថាស៊ីហ្វាតដែលមានចមុខរបស់វាគឺស៊ីហ្វាតអញ្ចឹងចាប់ពីពេលនេះទៅគឺខ្ញុំនឹងនិយាយតែអស្មានិងស៊ីហ្វាតគឺខ្ញុំប្រើពាក្យដើមដើម្បីទី1ដើម្បីមានការងាយយល់សម្រាប់បងប្អូនទូទៅអញ្ចឹងនៅពេលដែលយើងនិយាយថាឈ្មោះឬក៏ព្រះនាមឬក៏យើងនិយាយថាអស្មាគឺសំដៅទៅលើពាក្យតែមួយពិតប្រាកដណាស់ការមានអ៊ីម៉ានចំពោះអស្មានិងស៊ីហ្វាតរបស់អល់ឡោះពិតជានាំឲ្យទទួលបាននូវផលប្រយោជន៍យ៉ាងច្រើនក្នុងខ្លួនបុគ្គលមូស្លីមនិងក្នុងការបំពេញនូវការគោរពសក្ការៈរបស់គាត់ចំពោះអល់ឡោះជាម្ចាស់ក្នុងចំណោមផលប្រយោជន៍ដែលគាត់ទទួលបានគឺការគោរពសក្ការៈដែលយើងហៅថាអ៊ីបាដាតក្នុងចិត្តរបស់គាត់ដែលនាំឲ្យការមានឡើងនូវការប្រកលខ្លួនពឹងផ្អែកទៅលើអល់ឡោះជាម្ចាស់ដែលយើងហៅថាតាវកុលការថែរក្សានៅអវយវៈរបស់គាត់អំពីការធ្វើអំពើអាក្រក់ការថែរក្សាចិត្តរបស់គាត់រហូតដល់កម្រិតមួយធ្វើឲ្យរូបគាត់មិនហ៊ានគិតអ្វីផ្សេងក្រៅពីអ្វីដែលអល់ឡោះពេញចិត្តធ្វើឲ្យគាត់មានចិត្តស្រឡាញ់គ្នាដើម្បីអល់ឡោះក្នុងផ្លូវអល់ឡោះគាត់ស្ដាប់ឮគាត់មើលឃើញដោយមូលហេតុអល់ឡោះជាម្ចាស់ជាមួយគ្នានោះដែរគាត់មានក្តីសង្ឃឹមដល់ទូលំទូលាយចំពោះអល់ឡោះនឹងការយល់ល្អល្អមានសុតិធិនិយមចំពោះម្ចាស់របស់គាត់អត្តន័យទាំងអស់ដែលតេតតងនឹងការមានអ៊ីម៉ានចំពោះ
أسماء رقى برنيم تتونو صفات رقى لأخنا سمات نيك فو أو كاد مين لان نو كاد كروب سكارا ناي كان كراي بانا هي كاد كاي بي كان نن أبعي بير با ين تمول دا ين مر خي نن كاد كروب سكارا نكنا جد دا ين مر من خي ترون سبيب كاو بلاي كني رو فين بقول مني تب بقول مني تب تام كاد برتين ربا الله جي مجح تام أبعي دا ترون مين جاي تنا جان ដូចជានាមរបស់អល់ឡោះអល់ហ្គាហ្វាផ្ដល់នៅផលប្រយោជន៍ធំធេងក្នុងការស្រឡាញ់ចំពោះអល់ឡោះនិងមិនអស់សង្ឃឹមអំពីរ៉ហ្មាត់ក្តីមេត្តារបស់ទ្រង់នាមរបស់អល់ឡោះដែលមានឈ្មោះថាឈាឌីឌុលអៃកបផ្ដល់នៅផលប្រយោជន៍មហិមាក្នុងការកាត់ខ្លាចចំពោះទ្រង់និងគ្មានភាពក្លាហានក្នុងការប្រព្រឹត្តនៅប្រការដែលទ្រង់ហាមឃាត់អញ្ចឹងចំណុចដែលបែងចែក រវាងអ្នកដែលមានជំនឿពិតប្រកបអ្នកដែលខ្លាចអល់ឡោះពិតប្រកបគឺស្ថិតនៅលើជំនឿជាមួយនឹងព្រះនាមឬក៏អាស្មារបស់អល់ឡោះជាម្ចាស់និងស៊ីហ្វាតរបស់អល់ឡោះជាម្ចាស់ទៅតាមកម្រិតនៃការយល់ដឹងរបស់យើងទៅតាមការអនុវត្តជាក់ស្ដែងទៅតាមខ្លឹមសារនិងអត្ថន័យនៃឈ្មោះរបស់អល់ឡោះនីមួយៗដូចគ្នាដែរនាមរបស់អល់ឡោះជាម្ចាស់ផ្សេងៗទៀត ព្រមទាំងសិហ្វាតរបស់ទ្រង់លក្ខណៈរបស់ទ្រង់ពិតជាផ្ដល់ប្រយោជន៍យ៉ាងច្រើនទៅតាមអត្តន័យនៃនាមនិងឈ្មោះនីមួយៗដែលកើតឡើងនៅក្នុងបុគ្គលមូស្លីមនិងនាំឲ្យមានសុភមង្គលរបស់បុគ្គលមូស្លីមនៅក្នុងលោកីយ៍នេះនិងនៅថ្ងៃអាខិរ៉ាត់ខាងមុខ ហើយវាក៏ជាកូនសោនៃរាល់ប្រការល្អទាំងអស់ព្រមទាំងជាជំនួយការក្នុងការធ្វើអិបាដាតជាការគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់ក្នុងលក្ខណៈពេញលេញត្រឹមត្រូវពីព្រោះថាទង្វើដែលយើងមើលឃើញក្នុងរូបភាពខាងក្រៅវាមានសន្តានទម្ងន់វាមានសភាពធ្ងន់ឬក៏ស្រាលទៅតាមកម្រិតនៃការស្រឡាញ់ក្នុងចិត្តចំពោះអល់ឡោះជាម្ចាស់ ចឹងនៅពេលដែលយើងមានជំនឿជាមួយនឹងឈ្មោះរបស់អល់ឡោះជាម្ចាស់គឺចិត្តរបស់យើងឬក៏ជំរុញឲ្យខ្លួនប្រាណរបស់យើងទៅមូលបង្កើនការគោរពសក្ការៈខ្លាំងទៅចំពោះអល់ឡោះជាម្ចាស់អញ្ចឹងវាមានលក្ខណៈធ្ងន់ស្រាលទៅតាមកម្រិតនៃការស្រឡាញ់របស់យើងចំពោះអល់ឡោះជាម្ចាស់ហេតុដូច្នេះទង្វើពេញលេញ នឹងល្អត្រឹមត្រូវទៅតាមអ្វីដែលអល់ឡោះចង់បានអាស្រ័យលើការស្រឡាញ់ក្នុងចិត្តរបស់បុគ្គលម្នាក់ៗទៅចំពោះអល់ឡោះជាម្ចាស់ហើយការស្រឡាញ់នេះអាស្រ័យលើការស្គាល់អល់ឡោះតាមរយៈព្រះនាមឬក៏អាស្មានិងលក្ខណៈសម្បត្តិឬក៏ស៊ីហ្វាតរបស់អល់ឡោះជាម្ចាស់បានន័យថាទង្វើរបស់យើងអាម៉ាល់របស់យើងត្រឹមត្រូវល្អ គឺអាស្រ័យទៅលើចិត្តស្រឡាញ់របស់យើងទៅចំពោះអល់ឡោះជាម្ចាស់ហើយចិត្តស្រឡាញ់របស់យើងទៅចំពោះអល់ឡោះជាម្ចាស់នេះគឺអាស្រ័យទៅលើគោលជំនឿរបស់យើងជាមួយនឹងព្រះនាមរបស់អល់ឡោះជាម្ចាស់និងលក្ខណៈសម្បត្តិរបស់ទ្រង់បានន័យថាយើងកាន់តែមានជំនឿខ្លាំងយើងកាន់តែដឹងច្រើនយល់ច្រើនអនុវត្តច្រើន ទង្វើល្អរបស់យើងក៏កាន់តែកើនកាន់តែរឹងមាំហើយក៏កាន់តែជ្រះថ្លាផងដែរដែលមូលហេតុនេះទើបបានជាមនុស្សជាដែលមូលហេតុនេះទើបបានជាមនុស្សដែលល្អបំផុតក្នុងការធ្វើអិបាដាតគោរពសក្ការៈចំពោះអល់ឡោះជាម្ចាស់នោះគឺបណ្ដារ៉ាសូលជាដោយសារតែអញ្ចឹងហើយបានជារ៉ាសូលនោះគឺជាបុគ្គលដែលល្អជាងគេបំផុតក្នុងការធ្វើអិបាដាតគោរពទៅចំពោះអល់ឡោះជាម្ចាស់ ដែលជាអ្នកខ្លាំងក្លាបំផុតក្នុងការស្រឡាញ់ចំពោះអល់ឡោះដូច្នេះហើយថារ៉ាសូលគឺជាអ្នកដែលស្រឡាញ់អល់ឡោះខ្លាំងជាងគេបំផុតក្នុងចំណោមមនុស្សលោកទាំងអស់ហើយជាអ្នកដែលច្បាស់បំផុតក្នុងការស្គាល់អល់ឡោះហេតុអីបានជាគាត់ស្រឡាញ់បំផុតហេតុអីបានជាទង្វើរបស់គាត់ល្អបំផុតដោយសារតែគាត់ស្រឡាញ់អល់ឡោះបំផុតហើយបានជាគាត់ស្រឡាញ់បំផុតដោយសារតែគាត់ស្គាល់ច្បាស់អំពី មកចាស់របស់គាត់បំផុតដូចគ្នាដែរទាំងអស់នេះគឺជាសេចក្តីដើមតកតងនឹង
إيمان جموي نن نيم نن لكنا سمات ربا الله جي نجا بطو ما تيت جن نن لك لان أم بي نيوم ني نن بطان تتو نن توحيد أسماء نن صفات توحيد الأسماء والصفات دا جن هاي تا نيم نن لكنا سمات ربا الله جي نجا تيموي نيوم ني توحيد أسماء نن صفات كو جي كا بجي بي وطن مين ในนิมนึงและคณะรบอัลลอฮ์จีมิจ่าได้ตรงบ้านบัญเจนวัตเมียนบอกวีสำหรับตรงพร้อมแต่งรัสโซรบอกตรงมุฮัมมัดสุลลัยสลามบ้านบัญเจจีมุ้ยนึงกาปะในแซดนึกบรรดานิมนึงและคณะแต่งอ้อได้อัลลอฮ์นึงรัสโซรบอกตรงบ้านปะในแซดอัมปีอัลลอฮ์จีมิจ่าพร้อมแต่งกาตัวสกอลนึกอันตันในได้ตรำตรายปิดประกอบนังการบัญชีระบบวิปรมแต่งการตัวตัวอารมณ์อัมพีพอลแต่การเจนปีนิมนึงและคณะระบบอัลลอฮ์มักเลือกบรรดามักโลกได้ตรงบานบังการแต่งอ้อในยี่อะไรท่ายังตัวตัวสกอลชมูนึงสีฟัดและคณะระบบอัลลอฮ์จีเมจัดโดยเอาไว้ได้ตรงบานบัญชีนักนองกุมปีอัลกุรอานโดยเอาไว้ได้รอสูรบอตรุกบัญเจนขนงสุนนะสัลลัลลอฮุอะลัยฮิวะซัลลัมหรือก็นขนงฮะดิษได้ตรัมตรึหรือก็นขนงฮะดิษได้ตรัมตรึหายังปะได้ใส่รอสีฟัดนะได้อัลลอฮ์เจมจะบันปะได้ใส่นขนงกุรอานได้รอสูรละสัลลัลลอฮุซัลลัมโลกบันปะได้ใส่นขนงสุนนะได้ตรัมตรึรบะโลกได้ตรัมตรึรบะโลกนี่คือจีอีมันจมูกนั่งนิ้มนึ่งและคณะสมบัติระบอบอัลลอฮ์บันในท่าจื้อตามเอาไว้ได้อัลลอฮ์ปราบแต่งกาตัวตัวสกอลนึ่งกาปะเดสัดจื้อตามเอาไว้ได้รอสอลปราบแต่งกาตัวตัวสกอลนึ่งปะเดสัดนี่คือจีโก้จุ่มเลือดได้มีและคณะมีสรุลได้บุกกรุบรูปอ่านอ่านวัดบ้านนึ่งอ่านมีจุ่มเลือดบ้านโดยมันจังไม่มีรูปมนไอ้นักได้หลงบ้านทุกคนชื่อกบาลโดยได้เหมือนนุ่มมวยจุ่มนวลแต่ก็ไต่ไต่นิจิบันไล่ดอลเหมือนนุ่มสามัญหรือก็สามัญจุนท่าต่อแต่เรียนแบบนี้ต่อแต่เรียนแบบนุ่มเติมมันผงเวงหรือก็ต่อแต่เฟอร์นี่เฟอร์นุ่มเติมยืนคลายจีมนุ่มได้มีอิมันเป็นประกอบอัตติคือนักน้องนักน้องโกลการในอาริโซนาว่าจะมาคือมีแหละขณะยีสูเมนเตนยีสูยังโดยมันได้คือยังจื้อตามเอาไว้ได้อัลลอฮ์ปราบจื้อตามเอาไว้ได้รอสูลปราบนุจิกาสัจแต่งกาตัวตัวสกอลอมปิชมูนึงและคณะสมบัตินึงกาปะได้ใส่แต่งชมูนึงและคณะสมบัติอัลลอฮ์ปราบยังจื้อนบีปราบยังจื้อนี่นี่คือจีมินนี่คือจีและคณะได้ยีสรุนขนมโกกาในอันในสนาวายจะมาดอยมันจูจีดึงดาวดาวมันโรคเลยขนมกาปะดิไซต์หรือก็อาวัยนุติ